គណៈកម្មការរៀបចំការបោះឆ្នោតរាជធានីភ្នំពេញសម្រាប់លុបឈ្មោះក្នុងដកសិទ្ធិឈោះឈ្មោះឋានៈដឹកនាំនឹងមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងរួមទាំងអ្នកវិភាគនយោបាយចេញពីបញ្ជីបោះឆ្នោតពី20ទៅ25ឆ្នាំនៅក្នុងសេចក្តីសម្រេចរបស់គណៈកម្មការរៀបចំការបោះឆ្នោតរាជធានីភ្នំពេញចេញកាលពីថ្ងៃទី17ខែកក្កដាឆ្នាំ2023 បានសម្រេចលុបឈ្មោះលោកសំរងស៊ីចេញពីបញ្ជីបោះឆ្នោតនិងដកសិទ្ធិឆោះឈ្មោះឲ្យគេបោះឆ្នោតចំនួន25ឆ្នាំនិងប៉ិន័យច្រាក់ចំនួន20លានរៀលគណៈមន្ត្រីជាន់ខ្ពស់រួមទាំងសកម្មជនផងសរុបចំនួន13អ្នកផ្សេងទៀតមន្ត្រីជាន់ខ្ពស់និងសកម្មជនប្រជាឆាំងទាំងអស់នោះមានអ្នកស្រីមូសុខហួរលោកឡុងរីលោកហូវ៉ាន់លោកអេងឆៃអៀងលោកណុតរំដួលលោកកុងសភាសកម្មជនជាង10អ្នកផ្សេងទៀតត្រូវបានលុបឈ្មោះចេញពីបញ្ជីបោះឆ្នោតនិងដកសិទ្ធិឆោះឈ្មោះឲ្យគេបោះឆ្នោតចំនួន20ឆ្នាំ នឹងពិន័យម្ម្នាក់10លានរៀលក្រៅពីថ្នាក់ដឹកនាំនិងសកម្មជនបកប្រឆាំងគណៈកម្មការរៀបចំការបោះឆ្នោតរាជធានីភ្នំពេញដែលធ្លាប់ក្រៅវិជារបស់លោកហ៊ុនសែនក៏បានលុបឈ្មោះប្រធានវេតការពុរដ្ឋលោកកឹមសុកនិងប្រធានអង្គការមេដាធម្មជាតិលោកឈើអ៊ីដាមរះស្មីចេញពីបញ្ជីបោះឆ្នោតនិងដកសិទ្ធិឈ្មោះឲ្យគេបោះឆ្នោតចំនួន20ឆ្នាំនិងពិន័យប្រាក់ម្ម្នាក់10លានរៀលផងដែរ បតាមសិកらいសម្ដេចគណៈកម្មការរៀបចំការបោះឆ្នោតរាជធានីភ្នំពេញអាងថាការលុបឈ្មោះនឹងដកឈោឈ្មោះឋានៈដឹកនាំហើយស្កម្មជនបពប្រឆាំងរួមទាំងលោកគឹមសុកនិងលោកឈឿនដំរ៉ាក់ស្មីក្រោមលេះថាអ្នកទាំងអស់នោះធ្វើសកម្មភាពណែនាំនិងញុញង់ឲ្យអ្នកបោះឆ្នោតបំផ្លាញឬធ្វើឲ្យខូចស្លាកឆ្នោត សហព័រមិត្តកម្ពុជាដេលីនៅមិនទាន់អាចសុំការឆ្លើយបញ្ជាក់ពីលោកសំរងសីនិងមន្ត្រីបពបញ្ឆັງបានដល់ទេជំនវិញវិធានការរបស់គណៈកម្មការរៀបចំការបោះឆ្នោតរីចាធ្រីភ្នំពេញដែលបានលុបឈ្មោះនិងដកសិទ្ធិឆោះឆូសរបស់ពួកគេ។តែយ៉ាងណាក៏ដោយលោកសំរងសីបានសរសេរនៅលើ Facebook របស់លោកកាលពីម្សិលមិញថាការគូសស្លាកឆ្នោតចោលមិនរំលោភច្បាប់ណាមួយនោះទេពីព្រោះវាជាការពិការដល់ត្រឹមត្រូវរបស់អ្នកបោះឆ្នោតដែលមិនសបាយចិត្ត។ លោកបញ្ជាក់ថាលោកខុនសានខ្លួនឯងទេដែលជាអ្នកបំលែងក ਾਬ បោះឆ្នោតដោយគាត់ធ្វើឲ្យក ਾਬ បោះឆ្នោតនេះគ្មានន័យអ្វីតទាស់នោះពីព្រោះគាត់មិនឲ្យប៉ះភ្លើងទៀនដែលជាគូប្រកួតពិតប្រាកដចូលរួមលោកសំរងស៊ីអះងថាការមិនអនុញ្ញាតដោយຄະນະប៉ះភ្លើងទៀនចូលរួមនេះវាបង្ហាញឲ្យឃើញថាលោកខុនសានជាឃាតកោដែលបានសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាយ៉ាងពិតប្រាកដចំណែកប្រធានវេតការពលរដ្ឋលោកកឹមសុកនឹងជាអ្នកវិភាគនយោបាយ បានប្រាប់សាសព័ត៌មានទៅកម្ពុជាដេលីនៅថ្ងៃនេះថាលោកមិនស្ដាយចំពោះវិធានការបំពេញច្បាប់របស់លោកហ៊ុនសែនក្នុងការលុបឈ្មោះលោកចាញ់ពីបញ្ជីបោះឆ្នោតពីព្រោះកោតដៅរបស់លោកមិនមិនដើម្បីធ្វើតំណាងរាសនោះទេលោកបញ្ជាក់ថាគោលបំណងនិងឆន្ទៈរបស់លោកគឺផ្លាស់ប្ដូរអំណាចផ្ដាច់ការដែលដឹកនាំដោយលោកហ៊ុនសែនបច្ចុប្បន្នចេញឲ្យដាក់ចំនួនមកវិញនៅប្រព័ន្ធប្រជាធិបតេយ្យសេរីពហុបកដើម្បីបំរើបបោជាតិនិងបំរើផលប្រយោជន៍ប្រជារដ្ឋ លោកគំសកអាហាងថាតួនាទីនឹងដំណែងជាតំណាងរាជរដ្ឋមន្ត្រីឬមន្ត្រីនោះវាគ្មានအវ័យសំខាន់សម្រាប់ลูกឡើយប៉ុន្តែអវ័យដែលសំខាន់ឲ្យลูกចောင်းបាននោះគឺការចូលរួមចំណែកក្នុងចលនាប្រជាធិបតេយ្យពលិកកម្មដើម្បីបបោផប្រតិជាតិដោយធ្វើយ៉ាងណាឲ្យប្រតិជាតិឆាប់ផ្លាស់ប្ដូរទៅរកប្រជាធិបតេយ្យវិញតែប៉ុណ្ណោះការจัดវិធានការរបស់គណៈកម្មការរៀបចំការបោះឆ្នោតរាជធានីភ្នំពេញក្រៅបញ្ជារបស់លោកហ៊ុនសែន ធ្វើឡើងបន្ទាប់ពីលោកសំឡេងស៊ីនឹមមន្ត្រីជាន់ខ្ពស់សកម្មជនប្រជាប្រឆាំងអ្នកស្រឡាញ់ប្រជាធិបតេយ្យដែលកំពុងរស់នៅក្រៅប្រទេសបាននាំគ្នាធ្វើយុទ្ធនាការមួយដោយអំពាវនាវឲ្យប្រពលរដ្ឋទៅបោះឆ្នោតធម្មតាប៉ុន្តែត្រូវកូសសម្ណុកឆ្នោតចោលដោយគ្មានគណៈបករបស់ពួកគេពេញចិត្តនិងដើម្បីប្រឆាំងអំពើអយុត្តិធម៌ផងដែរ ទន្ទឹមនឹងការធ្វើយុទ្ធនាការកុសខ្វាយសិរុកឆ្នោតចោលនេះបរោះខ្លាំងក្រាញអំណាចចិត្ត40ឆ្នាំនៅកម្ពុជាក៏បានបជាតឲ្យគ្រប់គណៈបកនយោបាយដែលចូលរួមបោះឆ្នោតនៅថ្ងៃទី23ខែកក្កដានេះឲ្យចូលរួមសហការនឹងជួយបង្រៀនដល់ប្រជាពលរដ្ឋគូសស្នឹកឆ្នោតឲ្យបានត្រឹមត្រូវផងដែរការជួយបង្រៀនគូសលឹកឆ្នោតតដល់ផ្ទះនឹងដល់ក្នុងមុងរបស់ប្រជាពលរដ្ឋពីសំណាក់គណៈបកប្រជាជនកម្ពុជានាពេលបច្ចុប្បន្នជាការស្ទង់មតិចំពោះអ្នកគមត្រ ដោយលេឡំទៅនឹងការគម្រាមកំហែងពោះរដ្ឋផងដែរការបោះឆ្នោតជ្រើសតាំងដំណាក់រៀននៅថ្ងៃទី23ខែកក្កដាឆ្នាំ2023នេះបណ្ដាប្រទេសលោកសេរីខាងនោះមានអូស្ត្រាលីអាមេរិកជប៉ុននិងបារាំងជាដើមមិនបានដាក់អ្នកសង្កេតការរបស់ពួកគេនោះទេគណៈគិហតិពលឬ website កំណត់ត្រាដែលចេញដោយមកឆមដុលកម្ពុជាដើម្បីប្រព័ន្ធសព្វផ្សាយអេក ريط បង្ហាញថាអ្នកសង្កេតការបោះឆ្នោតនៅថ្ងៃទី23ខែកក្កដានេះ មានចំនួន80%មានតំណែងតំណងជួយនឹងបកកណ្ដាលអាជ្ញាធរ